ជំរាបសួរសួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ The KSL Channel នៅថ្ងៃនេះយើងនឹងមកនិយាយអំពីរឿងពិតនៅក្នុងជីវិតដែលសាលាមិនបានបង្រៀនមានរឿងខ្លះយើងរៀនបានបន្ទុកល្អនៅសាលាប៉ុន្តែពេលចេញមករស់នៅក្នុងជីវិតពិតបែរជាមិនដឹងថាត្រូវធ្វើដូចម្តេចសាលារៀនបង្រៀនយើងឲ្យចេះគណនាចេះអានចេះសរសេរចេះប្រឡងជាប់ប៉ុន្តែមានមេរៀនជីវិតមួយចំនួនដែលគ្មាននៅក្នុងសៀវភៅ មេរៀនទាំងនោះទាល់តែជួបការឈឺចាប់បរាជ័យខកចិត្តបាត់បង់ឬក៏ធ្លាក់ចុះទើបយើងចាប់ផ្ដើមយល់ថ្ងៃនេះយើងនឹងមកនិយាយអំពីរឿងពិតនៅក្នុងជីវិតដែលសាលាមិនបានបង្រៀនជាឧទាហរណ៍នៅក្នុងជីវិតពិតមានយុវជនម្នាក់គាត់រៀនពូកែនៅសាលាគាត់តែងតែបានបន្ទូលល្អគ្រូសរសើរមិត្តភ័ក្តិគោរពហើយគាត់គិតថាពេលចេញធ្វើការងារជីវិតគាត់ប្រកាសជាងាយស្រួលប៉ុន្តែនៅពេលដែលគាត់ចេញមកប្រឡូកនៅក្នុងជីវិតពិត អ្វីៗមិនដូចដែលគាត់គិតនោះទេគាត់ចូលចិត្តធ្វើការងារដំបូងគាត់ខំប្រឹងណាស់តែបែរជាមិនទទួលបានការសរសើរដូចនៅសាលារៀនគាត់ធ្វើខុសតិចតួចក៏មានអ្នករិះគន់គាត់មានគំនិតល្អៗប៉ុន្តែមិនដឹងរបៀបនិយាយឲ្យគេយល់គាត់រកលុយបានប៉ុន្តែមិនចេះគ្រប់គ្រងលុយចុងខែប្រាក់ខែក៏អស់គាត់ក៏មិនដឹងថាលុយនឹងទៅណាអស់នៅពេលដែលជួបមនុស្សមិនស្មោះត្រង់គាត់ឈឺចាប់ នៅពេលដែលគាត់ជួបការបរាជ័យគាត់គិតថាខ្លួនឯងអសមត្ថភាពពេលឃើញមិត្តភក្តិខ្លះជោគជ័យលឿនជាងគាត់ចាប់ផ្ដើមប្រៀបធៀបខ្លួនឯងហើយមានអារម្មណ៍ថាខ្លួនឯងយឺតជាងគេថ្ងៃមួយគាត់អង្គុយសួរខ្លួនឯងថាហេតុអ្វីខ្ញុំរៀនបានពិន្ទុល្អតែជីវិតមិនងាយស្រួលដូចដែលខ្ញុំគិតអីចឹងចម្លើយគឺពីព្រោះជីវិតពិតមិនវាស់តែបន្ទុកនៅសាលារៀននោះទេជីវិតពិតវាស់ការអត់ធ្មត់វាស់ចិត្តវាស់ទម្លាប់ រាល់ការសម្រេចចិត្តរបៀបគិតនិងរបៀបក្រោកឡើងវិញបន្ទាប់ពីដួលនេះហើយជាមេរៀនដែលសាលាមិនបានបង្រៀនពេញលេញប៉ុន្តែជីវិតនឹងបង្រៀនយើងដោយខ្លួនវាដូច្នេះយើងសូមជូន7ចំណុចតាក់ទងទៅនឹងជីវិតពិតដែលសាលាមិនបានបង្រៀនយើងនោះទេចំណុចទី1ជីវិតពិតមិនមែនគ្រប់យ៉ាងសុទ្ធតែចម្លើយតែមួយទេនៅសាលាសំណួរមួយភាគច្រើនមានចម្លើយត្រូវតែមួយបើឆ្លើយត្រូវបានបន្ទុក បើឆ្លើយខុសក៏បាត់ពិន្ទុប៉ុន្តែនៅក្នុងជីវិតពិតមិនមែនបែបនោះទេការសម្រេចចិត្តមួយអាចមានផ្លូវច្រើនមនុស្សម្នាក់អាចជ្រើសរើសផ្លូវមួយហើយមនុស្សម្នាក់ទៀតអាចជ្រើសរើសផ្លូវផ្សេងអ្វីដែលសំខាន់មិនមែនត្រូវតែចម្លើយល្អបំផុតជានិច្ចនោះទេប៉ុន្តែយើងត្រូវចេះទទួលខុសត្រូវលើជម្រើសរបស់ខ្លួនមានពេលខ្លះយើងជ្រើសរើសខុសប៉ុន្តែការជ្រើសរើសខុសមិនមែនមានន័យថាជីវិតចប់នោះទេ វាមានន័យថាយើងបានរៀនមេរៀនថ្មីមួយមនុស្សខ្លះមិនហ៊ានសម្រេចចិត្តព្រោះខ្លាចខុសតែការមិនសម្រេចចិត្តគឺជាការសម្រេចចិត្តមួយដែរបើអ្នកមិនជ្រើសរើសផ្លូវរបស់ខ្លួនឯងជីវិតនឹងរុញអ្នកទៅតាមផ្លូវដែលអ្នកមិនបានរៀបចំដូច្នេះមេរៀនដំបូងគឺគុំរងចាំឲ្យគ្រប់យ៉ាងច្បាស់សិនទើបហ៊ានចាប់ផ្ដើមពីអ្វីដែលអ្នកដឹងហើយរៀនបន្ថែមនៅតាមផ្លូវចំណុចទី2 បន្ទុកល្អមិនធានាថាជីវិតល្អទេប៉ុន្តែទម្លាប់ល្អអាចជួយប្ដូរជីវិតបានការរៀនពូកែជារឿងល្អប៉ុន្តែជីវិតមិនមើលតែសញ្ញាបត្រនោះទេជីវិតមើលថាអ្នកមានទម្លាប់បែបណាអ្នកភ្ញាក់ពីព្រឹកយ៉ាងដូចម្តេចអ្នកប្រើពេលវេលារបស់អ្នកទៅលើអ្វីអ្នកចេះគ្រប់គ្រងអារម្មណ៍ខ្លួនឯងហើយឬក៏នៅអ្នកអាចធ្វើការងារមួយឲ្យចប់ទោះបីគ្មានអ្នកមកលើកទឹកចិត្តទេអ្នកចេះរៀនដោយខ្លួនឯងបន្តទៀតទេ នៅសាលាមានគ្រូប្រាប់ថាត្រូវរៀនធ្វើត្រូវប្រឡងថ្ងៃណាត្រូវធ្វើកិច្ចការងារផ្ទះពីអ្វីប៉ុន្តែនៅក្នុងជីវិតពិតគ្មាននរណាម្នាក់មកគ្រប់គ្រងអនាគតរបស់អ្នករៀងរាល់ថ្ងៃនោះទេអ្នកត្រូវក្លាយទៅជាគ្រូរបស់ខ្លួនឯងមនុស្សម្នាក់អាចមិនមានពិន្ទុខ្ពស់បំផុតនៅក្នុងសាលាប៉ុន្តែបើគាត់មានទម្លាប់រៀនជារៀងរាល់ថ្ងៃមានវិន័យមានការអត់ធ្មត់និងមិនបោះបង់គាត់អាចរីកចម្រើនបានទៅឆ្ងាយ ជីវិតមិនផ្លាស់ប្ដូរដោយសារមួយថ្ងៃធ្វើធំនោះទេវាផ្លាស់ប្ដូរដោយសារអ្នកធ្វើរឿងតូចៗត្រឹមត្រូវជារៀងរាល់ថ្ងៃចំណុចទី3លុយមិនមែនគ្រាន់តែរកបានទេត្រូវចេះគ្រប់គ្រងវាសាលាបង្រៀនយើងគណិតវិទ្យាប៉ុន្តែមនុស្សជាច្រើនចេញពីសាលាមិនទាន់ចេះគ្រប់គ្រងលុយខ្លួនឯងទេរកលុយបានមិនមែនមានន័យថាជីវិតធូរធារបើរកបានច្រើនតែចាយច្រើនជាងរកបាន ជីវិតនៅតែតានតឹងបើប្រាក់ខែចូលនៅថ្ងៃនេះហើយចេញអស់នៅថ្ងៃស្អែក
នោះមិនមែនជាបញ្ហាប្រាក់ខែតិចតែប៉ុណ្ណោះទេប៉ុន្តែវាជាបញ្ហារបៀបគ្រប់គ្រងមេរៀនជីវិតដែលគួររៀនគឺមុននឹងចាយត្រូវដឹងថាលុយនោះចេញទៅណាត្រូវចេះបែងចែករវាងអ្វីចាំបាច់និងអ្វីដែលគ្រាន់តែចង់បានមិនមែនអ្វីដែលយើងចង់បានទាំងអស់សុទ្ធតែគួរទិញភ្លាមនោះទេការចេះសន្សំលុយមិនមែនមានន័យថាអ្នកក្រទេវាមានន័យថាអ្នកកំពុងគោរពអនាគតរបស់ខ្លួនឯងការមានលុយសន្សំតិចៗអាចជួយឲ្យចិត្តអ្នកស្ងប់នៅពេលដែលមានបញ្ហាអាសន្នមនុស្សដែលចេះគ្រប់គ្រងលុយមិនមែនជាមនុស្សដែលមិនចាយទាល់តែសោះនោះទេគាត់គ្រាន់តែដឹងថាលុយណាគួរចាយលុយណាគួរសន្សំនិងលុយណាគួរវិនិយោគលើចំណេះដឹងឬក៏ជំនាញរបស់ខ្លួនចំណុចទី4មនុស្សមិនមែនគ្រប់គ្នាសុទ្ធតែស្មោះត្រង់ដូចដែលយើងគិតនោះទេនៅពេលដែលយើងនៅក្មេងយើងអាចគិតថាបើយើងធ្វើល្អជាមួយនឹងគេនឹងធ្វើល្អត្រឡប់មកវិញនៅក្នុងជីវិតពិតមិនមែនគ្រប់គ្នាសុទ្ធតែមានចិត្តដូចយើងនោះទេមានមនុស្សខ្លះមកចិត្តយើងព្រោះគេត្រូវការអត្ថប្រយោជន៍មានមនុស្សខ្លះនិយាយល្អនៅខាងមុខតែនិយាយអាក្រក់នៅខាងក្រោយមានមនុស្សខ្លះសន្យាច្រើនតែសកម្មភាពដូចមិនពាក្យសន្យានេះមិនមែនប្រាប់ឲ្យយើងក្លាយទៅជាមនុស្សមិនទុកចិត្តនរណាទេប៉ុន្តែវាប្រាប់ឲ្យយើងចេះមើលមនុស្សតាមសកម្មភាពមិនមែនតាមពាក្យសម្ដីតែប៉ុណ្ណោះមនុស្សល្អមានមនុស្សស្មោះត្រង់ក៏មានប៉ុន្តែយើងត្រូវមានព្រំដែនកុំបើកចិត្តឲ្យគ្រប់គ្នាចូលមកប៉ះពាល់ជីវិតរបស់យើងដោយគ្មានការគិតពិចារណាការមានចិត្តល្អគឺជាកម្លាំងប៉ុន្តែចិត្តល្អដែលគ្មានការប្រុងប្រយ័ត្នអាចធ្វើឲ្យយើងឈឺចាប់ដូច្នេះត្រូវចេះល្អប៉ុន្តែមិនល្ងងត្រូវចេះជួយប៉ុន្តែមិនបោះបង់ខ្លួនឯងត្រូវចេះទុកចិត្តប៉ុន្តែមិនត្រូវភ្លេចមើលការពិតចំណុចទី5បរាជ័យមិនមែនជាសញ្ញាថាអ្នកអសមត្ថភាពនោះទេនៅសាលារៀនពេលយើងធ្វើខុសយើងខ្លាចបាត់ពិន្ទុពេលប្រឡងធ្លាក់យើងអាចមានអារម្មណ៍ថាខ្លួនឯងមិនល្អប៉ុន្តែនៅក្នុងជីវិតពិតបរាជ័យគឺជាគ្រូម្នាក់មនុស្សជោគជ័យជាច្រើនមិនមែនមិនធ្លាប់បរាជ័យនោះទេប៉ុន្តែគាត់គ្រាន់តែមិនឈប់នៅកន្លែងបរាជ័យនោះគាត់យកបរាជ័យទៅវិភាគហើយកែលម្អខ្លួនឯងបើអ្នកធ្វើអាជីវកម្មតូចមួយហើយមិនដំណើរការនោះមិនមែនមានន័យថាអ្នកមិនអាចធ្វើអាជីវកម្មបាននោះទេវាអាចមានន័យថាអ្នកត្រូវរៀនអំពីទីផ្សារបន្ថែមបើអ្នកដាក់ពាក្យនៅក្នុងការងារហើយគេមិនទទួលនោះមិនមែនមានន័យថាអ្នកគ្មានតម្លៃនោះទេវាអាចមានន័យថាអ្នកត្រូវតែកែលម្អជំនាញប្រវត្តិរូបឬក៏របៀបសម្ភាសន៍មេរៀនសំខាន់គឺកុំយកបរាជ័យមួយដាក់ជាស្លាកជីវិតទាំងមូលអ្នកមិនមែនជាអ្នកបរាជ័យនោះទេអ្នកគ្រាន់តែជាមនុស្សម្នាក់ដែលកំពុងតែរៀនដួលមិនអាក្រក់ទេអាក្រក់គឺដួលមិនព្រមក្រោកខុសមិនអាក្រក់ទេអាក្រក់គឺត្រង់ថាខុសហើយមិនព្រមរៀនចំណុចទី6កុំប្រៀបធៀបជីវិតខ្លួនឯងជាមួយនឹងអ្នកដទៃសាលាអាចធ្វើឲ្យយើងធ្លាប់ប្រៀបធៀបពិន្ទុនរណាបានលេខ1នរណាបានលេខ2នរណាបានពិន្ទុខ្ពស់ជាងគេប៉ុន្តែនៅក្នុងជីវិតពិតការប្រៀបធៀបអាចធ្វើឲ្យយើងបាត់បង់សេចក្តីសុខអ្នកមើលឃើញមិត្តភក្តិមានការងារល្អអ្នកចាប់ផ្ដើមមើលងាយខ្លួនឯងអ្នកមើលឃើញគេទិញផ្ទះទិញឡានអ្នកគិតថាខ្លួនឯងយឺតជាងគេអ្នកឃើញគេជោគជ័យលើបណ្ដាញសង្គមអ្នកមានអារម្មណ៍ថាជីវិតអ្នកមិនមានអ្វីល្អប៉ុន្តែអ្នកមិនបានឃើញទាំងអស់នៃជីវិតគេនោះទេអ្នកឃើញតែផ្នែកដែលគេចង់បង្ហាញតែប៉ុណ្ណោះអ្នកមិនដឹងការឈឺចាប់ការបាត់បង់បំណុលការតស៊ូនិងបញ្ហាខាងក្នុងរបស់គេនោះទេជីវិតមនុស្សម្នាក់ៗមានពេលវេលាខុសៗគ្នាការខ្លះរីកនៅពេលព្រឹកការខ្លះរីកនៅពេលល្ងាចកុំគិតថាអ្នកបរាជ័យព្រោះអ្នកមិនទាន់រីកដូចគេការប្រៀបធៀបត្រឹមត្រូវគឺប្រៀបធៀបខ្លួនឯងនៅថ្ងៃនេះជាមួយនឹងខ្លួនឯងកាលពីម្សិលមិញបើថ្ងៃនេះអ្នកល្អជាងម្សិលមិញតិចតួចនោះអ្នកកំពុងតែរីកចម្រើនហើយចំណុចទី7ចិត្តរឹងមាំសំខាន់ជាងចំណេះដឹងតែមួយមុខចំណេះដឹងសំខាន់ជំនាញសំខាន់ប៉ុន្តែបើចិត្តអ្នកងាយបាក់ពេកអ្នកនឹងឈប់មុនពេលដែលអ្នកឃើញលទ្ធផលជីវិតនឹងមានថ្ងៃដែលអ្នកអស់កម្លាំងមានថ្ងៃដែលអ្នកខំប្រឹងតែគ្មានអ្នកឃើញមានថ្ងៃដែលអ្នកធ្វើល្អតែគេមិនយល់មានថ្ងៃដែលអ្នកចង់បោះបង់គ្រប់យ៉ាងនៅពេលនោះអ្វីដែលជួយឲ្យអ្នកបន្តមិនមែនតែចំណេះដឹងទេវាគឺចិត្តរឹងមាំគឺសមត្ថភាពក្នុងការនិយាយទៅខ្លួនឯងថាខ្ញុំអាចសម្រាកបានប៉ុន្តែខ្ញុំមិនបោះបង់ទេចិត្តរឹងមាំមិនមែនមានន័យថាយើងមិនធ្លាប់យំទេមនុស្សរឹងមាំក៏យំដែរមនុស្សរឹងមាំក៏ខកចិត្តដែរ
តែភាពខុសគ្នាគឺគាត់មិនឲ្យការជឿចាប់ក្លាយទៅជាចុងបញ្ចប់នៃរឿងរបស់គាត់រៀនសម្រាករៀនថែខ្លួនរៀនអភ័យទោសចំពោះខ្លួនឯងរៀនចាប់ផ្ដើមឡើងវិញទោះជីវិតមិនទាមទារឲ្យអ្នកខ្លាំងរាល់ថ្ងៃទេវាទាមទារឲ្យអ្នកកុំបោះបង់ខ្លួនឯងដូច្នេះរឿងពិតនៅក្នុងជីវិតដែលសាលាមិនបានបង្រៀនគឺមិនមែនជាមេរៀនងាយៗនោះទេវាជាមេរៀនដែលយើងរៀននៅតាមបទពិសោធន៍ជីវិតបង្រៀនយើងថាពិន្ទុល្អមិនគ្រប់គ្រាន់ទេបើគ្មានទម្លាប់ល្អចំណេះដឹងមិនគ្រប់គ្រាន់ទេបើគ្មានការអនុវត្តរកលុយបានមិនគ្រប់គ្រាន់ទេបើអ្នកមិនចេះគ្រប់គ្រងលុយចិត្តល្អមិនគ្រប់គ្រាន់ទេបើគ្មានព្រំដែនបរាជ័យមិនមែនចប់នោះទេបើអ្នកនៅតែព្រមរៀនការប្រៀបធៀបមិនជួយអ្វីទេវាបានធ្វើឲ្យអ្នកបាត់បង់ទិសដៅទៅវិញចិត្តរឹងមាំគឺជាអ្វីដែលនាំអ្នកឲ្យឆ្លងកាត់ថ្ងៃលំបាកសាលាអាចបង្រៀនយើងឲ្យត្រៀមខ្លួនសម្រាប់ការប្រឡងប៉ុន្តែជីវិតបង្រៀនឲ្យយើងត្រៀមខ្លួនសម្រាប់ការរស់នៅដូច្នេះកុំគិតថាអ្នកយឺតពេកកុំគិតថាអ្នកបរាជ័យពេកកុំគិតថាអ្នកមិនអាចចាប់ផ្ដើមឡើងវិញបាននោះទេដរាបណាអ្នកនៅមានដង្ហើមអ្នកនៅមានឱកាសរៀនដរាបណាអ្នកនៅព្រមក្រោកឡើងវិញអ្នកនៅមានឱកាសប្ដូរជីវិតបើវីដេអូនេះធ្វើឲ្យអ្នកគិតឃើញអ្វីមួយអំពីជីវិតខ្លួនឯងសូមកុំទុកវាត្រឹមតែជាការស្ដាប់យកមេរៀនមួយចំណុចទៅអនុវត្តនៅថ្ងៃនេះប្រហែលជាចាប់ផ្ដើមពីការគ្រប់គ្រងលុយប្រហែលជាការចាប់ផ្ដើមពីការឈប់ប្រៀបធៀបខ្លួនឯងជាមួយនឹងគេប្រហែលជាការចាប់ផ្ដើមពីការរៀនជំនាញថ្មីមួយឬក៏ប្រហែលជាការចាប់ផ្ដើមពីការនិយាយទៅកាន់ខ្លួនឯងថាខ្ញុំនឹងមិនបោះបង់ខ្លួនឯងនោះទេបើអ្នកចង់បានទទួលមេត្តាបែបនេះចំណេះដឹងអំពីជីវិតនិងមេរៀនអាចជួយឲ្យអ្នកការគិតរបស់អ្នករីកចម្រើនសូម Subscribe Channel នេះ